បាទពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំសូមជូនព័ត៌មានក្រុមចំណងជើងថាបាទទឹកចិត្តបងស្រីដល់ថ្ងៃប្រឡងបាទសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅក្នុងនាមជាបងស្រីបាទសូវាន់សវັດបាទធីរីកាជូនបងប្អូនប្រុសបាទមកដល់មណ្ឌលប្រឡងរួចភ្ជាប់សារបាទយ៉ាងចាក់ដោថាបាទជាការប៉ុណ្ណាកញ្ញាបាទសវັດធីរីកាបាទគឺជាតារាចម្រៀងបាទស្រីពន្លកថ្មីដែលបងប្អូនជាច្រើននិងអ្នកគាំទ្របានស្គាល់តាមរយៈនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ពិភពលោក Cambodia Idol បាទដែលធីរីកាគឺជាជើងខ្លាំងមួយរូបដាក់ដោយការប្រឡងចម្រៀងនោះទោះបីជាកញ្ញាបាទសុវត្ថិធីរីកាមិនទទួលបានជោគជ័យក្នុងការប្រឡងចម្រៀងលំដាប់ពិភពលោកមួយនេះក៏ពិតមែនប៉ុន្តែអតីតបេក្ខភាពបាឆ្នើមរូបនេះក៏បានឈានជើងដល់វគ្គខ្ពស់បាទតាមរយៈសមត្ថភាពរបស់បាននឹងធ្វើឲ្យមហាជនសរសើរបាទជាមួយនឹងទឹកដមដ៏ពីរោះរបស់នាងផងដែរចំណែកឯការពីថ្ងៃទី4ខែធ្នូឆ្នាំ2022នាងម្សិលមិញនេះមុនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិស្រាប់តែតារាចម្រៀងស្រីរូបនេះបានពោលពាក្យយ៉ាងចាក់ដោតទៅកាន់ប្អូនប្រុសរបស់កញ្ញាដោយនិយាយថាមុនពេលប្រឡងមធ្យមសិក្សាដល់ទុតិយភូមិមួយថ្ងៃស្អែកប្អូនប្រុសឆ្លៀតធ្វើជាអង្គរៈបញ្ជូនបងស្រីមកជ្រៀងសិនឆ្នាំនេះមិនដូចឆ្នាំមុនព្រោះយើងមិនមានប៉ាម៉ាក់បង្ងើពីប្រលឹមជូនដំណើរបាននឹងលើកទឹកចិត្តបាទដូចមុនទេតែសូមឲ្យកាដូប្រឹងបាទតស៊ូប្រឡងឲ្យជាប់ដើម្បីឲ្យលោកទាំងពីរសប្បាយចិត្តជីវិតគឺបែបនេះបើវាហាក់បីដូចជាទឹកបាទរលកមែនតែដោយកុំរលកមកប៉ះយើងឲ្យដួលតាមទឹកសូមជូនពរបងអូនប្រុសជោគជ័យនៅក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនេះបានលទ្ធផលជោគជ័យរួមទាំងបងប្អូនសិស្សានុសិស្សទាំងអស់គ្នាត្រូវតស៊ូនិងខំប្រឹងប្រែងបាក់កុំភ័យនិងកុំស្លុតពេលប្រឡងស៊ូស៊ូប៉ុន្មានតនអស់នៅព្រឹកថ្ងៃទី5ខែធ្នូឆ្នាំ2022នេះបណ្ដាជាថ្ងៃប្រឡងទី1គេបានឃើញកញ្ញាបាសុវត្ថិធីរីកាបានជូនបងប្រុសកញ្ញាមកកាន់មណ្ឌលប្រឡងដោយផ្ទាល់ទៀតផងដែរបាទឆ្លៀតក្នុងពេលប្អូនប្រុសមកកាន់មណ្ឌលប្រឡងសវត្ថិរិកាបានបង្ហោះរូបភាពប៉ុន្មានសញ្ញាជាមួយនឹងប្អូនប្រុសបាទរហូតឆក់យកបេះដូងពីសំណាក់មហាជនជាច្រើនដែលលេងបាទនៅក្នុងទឹកចិត្តបងស្រីក្នុងនាមជាអាណាព្យាបាលក្នុងការមើលថែយកចិត្តទុកដាក់ក្រោយពីឪពុកបាទម្ដាយដូចនេះដែរបាទដូចនេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តាឡាយបាទនិង Subscribe ទៅកាន់ឆ្នែលរបស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា